បាទសូមស្វាគមន៍ប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានដល់ស្ដាប់ព័ត៌មានលើបណ្ដាញសង្គមYouTubeបាទជាទីមេត្រីស្វាគមន៍នឹងការត្រឡប់មកជួបគ្នាបាទសាជាថ្មីម្ដងទៀតហើយគណៈផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានបាទថ្មីមួយទៀតហើយដែលក្រុមចំណងជើងថាកដៅកដៅលោកសវណ្ណរទ្ធីឡាយវីដេអូទាំងទៅភ្នែកបាទទំរាយរឿងខ្លួននិងភារយាបាទបែបនេះផ្អើពេញបណ្ដាញសង្គមអ្វេសប៊ុក បាទកន្លងតោថ្មីថ្មីនេះគណៈនៃFacebook មួយបាទដែលមហាជនស្គាល់ថាជាភរិយារបស់លោកសវណ្ណរទ្ធីជាអ្នកសារព័ត៌មានបាទល្បីមួយរូបនេះបានបង្ហោះសារបង្ហើបឲ្យដឹងបាទពីរឿងរ៉ាវជីវិតគូកំពុងតែមានភាពរកម្មរកូសព្រោះប្តីមានស្រីកំណាញ់ការបង្ហោះសារនេះបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងក្នុងនោះដែរភរិយាលោកសវណ្ណរទ្ធី ថែមទាំងបង្ហើបថាមានផុសតាងចាប់បានពេលប្តីនឹងនារីម្នាក់នោះកំពុងតែតាក់ទងមកគ្នាទៀតងាកមកមើលបាទលោកសវណ្ណរទ្ធីវិញតាមរយៈការឡាយវីដេអូដែលធ្វើឡើងនៅចុងបាទនៅយប់ថ្ងៃទី13ខែមិនិលឆ្នាំ2006លោកក៏បានរៀបរាប់ទាំងរអាក់រអួលនិងទឹកភ្នែកថាលោកមិនមានស្រីកំណាញ់ឬតំណាក់តំណងស្នេហាអូនបងជាមួយអ្នកណា ក្បត់ចិត្តប្រពន្ធកូនឡើយដោយរឿងគ្រប់យ៉ាងគឺជាការយល់ច្រឡំរបស់ភរិយាក្រោយមានគេបាទផ្លុំត្រជាយ៉ាងណាបាទលោកសវណ្ណរទ្ធីក៏បានសរសេរបាទក៏បានសារភាពដែលថាកាលពីអតីតកាលលោកគឺធ្លាប់មានតំណាក់តំណងស្នេហាជាមួយនារីដែលភរិយាបាននារីដែលភរិយា ចាប់បាននោះមែនតាំងពីមុនលោកមិនទាន់ស្គាល់ភរិយាទៅទៀតហើយលោកក៏បានផ្ដាច់ទំនាក់ទំនងគ្នាយូរហើយដោយទំនាក់ទំនងនេះគឺត្រឹមតែអ្នកស្គាល់គ្នាបាទធម្មតាតែប៉ុណ្ណោះបន្ថែមលើពីនេះលោកសវណ្ណរទ្ធីក៏បាននិយាយថាហេតុការណ៍ដែលភរិយាបានដឹងកន្លងមកនោះសុទ្ធតែជាការយល់ច្រឡំទាំងអស់មិនមែនដូចអ្វីដែលភរិយាបានគិតនោះទេ ហើយលោកក៏សូមឲ្យភរិយាកុំជឿទៅតាមគេចាក់រុកអីបាទកាលពីយប់មិញនេះផងដែរយើងឃើញថាបាទលោកសវណ្ណរទ្ធីបានឡាយវីដេអូបាទទាំងទឹកភ្នែកបាទគឺបញ្ជាក់បាទត្រង់ថាលោកគ្មានទំនាក់ទំនងជាមួយនឹងជនទី3ដោយដែលភរិយាលោកបាទបានចោទប្រកាន់ឡើយបាទគឺលោកបានសារភាពថាកាលពីមុននោះបាទដែលលោកមិនទាន់រៀបការជាមួយភរិយាលោកគឺលោកមានភាពទំនាក់ទំនងជាមួយនឹងស្រីម្នាក់នោះមែន ប៉ុន្តែក្រោយមកគឺលោកបានផ្ដាច់ទំនាក់ទំនងបាទគ្នាហើយបាទទើបលោកមករៀបការជាមួយនឹងភរិយាលោកប៉ុន្តែមកទល់ពីនេះបាទគឺសល់ត្រឹមតែអតីតទេបាទប្រិមិត្តប៉ុន្តែលោកគឺនៅរាប់អានគ្នាធម្មតាប៉ុន្តែភរិយារបស់លោកហ្នឹងគឺមានការយល់ច្រឡំធ្វើឲ្យបង្ខំសារពេញបណ្ដាញសង្គម Facebook ផងដែរបាទទើបការពីយប់មិញនេះលោកចេញមកបកស្រាយទាំងទឹកភ្នែកបាទមើលតោះគួរឲ្យអាណិតមែនទែន បាទអញ្ចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់មកត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បើរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃគណៈផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលា